បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះឃ្លាំងលក់ទិដ្ឋយន្ត578ចង់មកផ្ដល់ព័ត៌មានអំពីការបង់រំលោះជាមួយឃ្លាំងបន្តិចសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការសម្រាប់ Toyota Vitz ឬក៏ Toyota Belta បងប្អូនមានថវិកាចូលរួមត្រឹមតែ51%នៃតម្លៃឡានបងប្អូនអាចអញ្ជើញមកដកឡានយកទៅប្រើប្រាស់បាននៅក្នុងនោះអត់មានតម្រូវឲ្យធ្វើការឆែក CBC ចុះទៅដល់ទីកន្លែងស្នាក់នៅឬក៏ទីកន្លែងធ្វើការទេពុកម៉ែបងប្អូនណាមួយទៀតកាតគ្រីក៏ជាឈ្មោះរបស់ពុកម៉ែបងប្អូនដែរនៅក្នុងនោះ យើងមានគោលការណ៍រំលោះរហូតដល់42ខែពុកម៉ែបងប្អូននៅក្នុងមួយខែបង់ចន្លោះត្រឹមតែ100ជាងទេពុកម៉ែបងប្អូនហើយមួយទៀតបងប្អូនសម្រាប់ពុកម៉ែបងប្អូនដែលបង់បានរយៈពេល3ខែហើយមានន័យថានៅក្នុងខែទី4បងប្អូនចង់ឡើងដើមក៏បានឬក៏បង់ផ្ដាច់ក៏បានដោយមិនមានការពិន័យទៅលើការប្រាក់ទេពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូនដែលមានតម្រូវការសម្រាប់ Toyota Vitz ឬក៏ Toyota Belta អាចតាក់ទងមកឃ្លាំងលក់ទិញយន្ត578យើងបាននៅក្នុងនោះ Toyota Vitz យើងមានចាប់ពីឆ្នាំផលិត2011រហូតដល់ឆ្នាំផលិត2015ជាមួយនឹង Toyota Belta មានចាប់ពីឆ្នាំផលិត2009រហូតដល់ឆ្នាំផលិត2012មានច្រើនពណ៌ច្រើនជម្រើសមែនតើពុកម៉ែបងប្អូននៅក្នុងនោះយើងមាន promotion មួយទៀតដោយសារឥឡូវចុងឆ្នាំហើយអញ្ចឹងយើងរៀបចំ promotion camping ជូនពុកម៉ែបងប្អូនមួយមានតុមានកៅអី4ជាមួយចង្ក្រានអាំងសាច់ជាមួយនឹងកតាបដើម្បីខ្លះសេភេសជ្ជៈហើយជាមួយនឹងផលិតផលខ្មែរដែលយើងចូលរួមលើកស្ទួយផលិតផលខ្មែរទាំងអស់គ្នាព័ត៌មានបន្ថែមបងប្អូនអាចតាក់ទងមកតាមរយៈ Telegram ក៏បានឬអាចអញ្ជើញមកឃ្លាំងផ្ទាល់ក៏បានមើលឡានផ្ទាល់ក៏បានទីតាំងរបស់យើងគឺមាននៅលើផ្លូវអុកញ៉ាមរដ្ឋីជាប់ជាមួយនឹងច្រកចូលបរិយពេញហួតអេមរ៉លអរគុណច្រើន។